ក្រុមប្រជាប្រដ្ឋបានឲ្យដឹងការពីពេលថ្មីៗនេះ ក្រុមប្រជាប្រដ្ឋបានឲ្យដឹងការពីពេលថ្មីៗនេះថាដីព្រៃកោងកាងលិចទឹកជាច្រើនហិកតានៅគុលស្ពានក្បាលរមៀកស្ថិតនៅក្នុងភូមិជុំគ្រៀលឃុំជុំគ្រៀលស្រុកទឹកឈូខេត្តកំពតពេលនេះកំពុងតែត្រូវបានគេបន្ថែមគ្រឿងចាក់បន្តឈូឆាយលុបបំផ្លាញនិងឈានទៅរំលោភយកដីចំណីព្រែកដែលគ្មានការទប់ស្កាត់ពីមន្ត្រីពាក់ព័ន្ធឡើយយ៉ាងណាក៏ដោយអាជ្ញាធរមិនបានបញ្ចេញឈ្មោះ ដែលអ្នកពាក់ព័ន្ធក្នុងការឈូសដីព្រៃកោងកាងលិចទឹកដែលជាជំរកត្រីពងកោដនោះទេប៉ុន្តែបើតាមប្រភពបានឲ្យដឹងថាសកម្មភាពនេះត្រូវបានធ្វើជាប្រព័ន្ធក្នុងគោលដៅច្បាប់យកដីសាធារណៈរបស់រដ្ឋបបអាចលើច្បាប់គ្រប់គ្រងបរិស្ថានធនធានធម្មជាតិមេត្រា 61.3 ប្រៃលិចទឹកប្រៃកោងកាងផ្កាថ្មនិងស្មៅសមុទ្រជាដើមរួមទាំងច្បាប់ភូមិបាលដែលត្រូវបានហាមចំពោះសកម្មភាពសាងសង់នានាត្រូវកំណត់ទុកចំណីព្រែកដោយគិតពីមាត់ទឹកប្រវែង30ម៉ែត្រប៉ុន្តែគេមិនដឹងថាហេតុអ្វីក៏ករណីបំពានច្បាប់ខាងលើនេះអាចប្រព្រឹត្តទៅបានយ៉ាងរលូននោះទេតើតោងត្រូវការណីនេះលោកអុកឡាយអភិបាលស្រុកទឹកឈូបានជំរុញឲ្យសួរជំនាញរៀបចំដែនដីចំណែកឲ្យលោកយិនវុឌ្ឍប្រធានមន្ទីររៀបចំដែនដីនគររូ
ប៉ុន្តែបើទោះបីជាយ៉ាងដូច្នេះក្តីលោកបានបដិសេធមិនព្រមបង្ហាញច្បាប់នោះដល់អ្នកសារព័ត៌មាននោះឡើយគួរបញ្ជាក់ថាបច្ចុប្បន្នដីព្រៃលិចទឹកជាច្រើនហិកតានៅតំបន់នេះកំពុងតែត្រូវបានគេពុះជាលោជាលោលក់ជាបន្តបន្ទាប់ហើយ